បាទជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនអរគ្នាទៅស្គាល់បុគ្គលម្នាក់ទៀតដែលកំពុងតែល្បីឈ្មោះនៅលើបណ្ដាញសង្គមឬក៏កំពុងតែល្បីនៅលើពិភពលោកផងដែរហើយគាត់គឺជាស្ថាបនិកដែលបង្កើតនៅក្រុមហ៊ុន AI ឬក៏បញ្ញាសិប្បនិម្មិតដែលកំពុងតែល្បីខ្លាំងមែនទែនបើសិនជាខ្ញុំនិយាយតាក់ទងទៅនឹង OpenAI ឬក៏ ChatGPT ប្រហែលជាបងប្អូនស្គាល់អញ្ចឹងប៉ុន្តែមិនដឹងថាតើបុគ្គលណាឬក៏គាត់ឈ្មោះអ្វីគាត់មកពីណាដែលជាស្ថាបនិកក្រុមហ៊ុន OpenAI ឬក៏ ChatGPT នេះអញ្ចឹងកុំឲ្យខាតពេលយូរសូមបងប្អូនទៅទស្សនាជាមួយនឹងខ្ញុំបន្តបាទបុគ្គលដែលលេចធ្លោក៏ដូចជាដែលកំពុងតែមានភាពល្បីល្បាញនោះគឺលោក Sam Altman លោក Sam Altman នេះគឺជាសហគ្រិនផងក៏ជាអ្នកវិនិយោគិនដ៏ល្បីឈ្មោះនិងលេចធ្លោម្នាក់នៅក្នុងពិភពលោកគឺជាជនជាតិអាមេរិកហើយគាត់ក៏ជានាយកប្រតិបត្តិឬក៏ CEO របស់ក្រុមហ៊ុន OpenAIបើសិនជាយើងនិយាយតាក់ទងទៅនឹងក្រុមហ៊ុន OpenAI នេះគឺមានកម្មវិធីជាច្រើននៅក្នុងក្រុមហ៊ុន OpenAI នេះហើយក្រុមហ៊ុន OpenAI នេះគឺជាក្រុមហ៊ុនមួយដែលផ្ដោតទៅលើការស្រាវជ្រាវការអភិវឌ្ឍទៅលើបញ្ញាសិប្បនិម្មិតឬក៏ AI ហើយនៅក្នុងនេះគឺមានកម្មវិធីដូចជា ChatGPT Sora និង DALL-E ជាដើមហើយជាពិសេសទៀតនៅប្រហែលថ្ងៃមុននេះគឺ Sora បានចេញ version 2ដែលជា version មួយដែលមានបងប្អូនច្រើនបានឃើញវីដេអូដូចខ្ញុំបានបង្ហាញវីដេអូនៅខាងលើនេះស្រាប់តែម្ដងគឺវីដេអូទាំងនេះសឹងតែយើងអាចនិយាយបានថាមិនដឹងថាជាវីដេអូពិតឬក៏មិនពិតថែមទៀតផងពេលខ្លះវីដេអូ AI ដែល generate ចេញជាវីដេអូពីរូបភាពទៅវីដេអូឬក៏គេសរសេរជា script ទៅជា prompt ទៅជាវីដេអូហ្នឹងគឺបានធ្វើឲ្យអ្នកខ្លះគាត់យល់ច្រឡំគាត់មើលអត់ដឹងគាត់យល់ច្រឡំថានោះគឺជារឿងពិតអីចឹងទៅពីព្រោះថានៅពេលបច្ចុប្បន្ននេះវិស័យបច្ចេកវិទ្យាគឺមានភាពលូតលាស់ខ្លាំងមែនទែនបាទអញ្ចឹងយើងបែរមកវិញតាក់ទងទៅនឹងលោក Sam Altman លោក Sam គឺកើតនៅថ្ងៃទី22ខែមេសាឆ្នាំ1985នៅក្នុងទីក្រុង Chicago នៅក្នុងទឹកដីសហរដ្ឋអាមេរិកពេលធំដឹងក្តីរបស់គាត់គឺលើទឹកដីសហរដ្ឋអាមេរិកនេះគឺគាត់មានការរៀនសូត្រច្រើនទៅលើបច្ចេកវិទ្យានៅក្នុងអាយុ8ឆ្នាំទេបងប្អូនគាត់ទទួលបានកុំព្យូទ័រ Open កុំព្យូទ័រ Apple បាទកុំព្យូទ័រ Apple Macintosh ហ្នឹងគឺគាត់មានអារម្មណ៍ថាចាប់អារម្មណ៍ខ្លាំងរហូតដល់គាត់ចាប់អារម្មណ៍សរសេរកូដមានចំណង់ចំណូលចិត្តនៅក្នុងការសរសេរកូដកម្មវិធី programជាច្រើនដែលធ្វើឲ្យគាត់ចាប់ផ្ដើមវិវត្តខ្លួនឬក៏បើថាដឹងថាខ្លួនឯងចូលចិត្តអីបាទអញ្ចឹងជនជាតិគេភាគច្រើនគេស្វែងយល់តែខ្លួនឯងគេអត់ចង់ថាម៉ែឪបខំឲ្យរៀននេះរៀននោះអត់ទេគឺក្មេងនៅពេលដែលគាត់ដឹងថាខ្លួនឯងស្រឡាញ់អីធ្វើអីគឺគាត់ធ្វើខ្លាំងមែនទែនអញ្ចឹងយើងបដិបដាលគាត់ទៅគឺគាត់អាចនឹងរីកចម្រើនទៅតាមនឹងដែរបាទហើយនៅពេលដែលគាត់ចូលចិត្តហើយគាត់បានចូលទៅរៀននៅសាកលវិទ្យាល័យពីបឋមសិក្សាទៅដល់វិទ្យាល័យគឺគាត់រៀនបានចប់ហើយប៉ុន្តែមកដល់សាកលវិទ្យាល័យនេះគឺគាត់រៀនអត់បានចប់ទេបាទគាត់រៀននៅសាកលវិទ្យាល័យ Stanford ហើយគាត់បានបោះបង់ការសិក្សារបស់គាត់ចោលទាំងក្រៅទីតែម្ដងហើយសួរថាហេតុអីបានគាត់បោះបង់ចោលគឺដោយសារតែគាត់ទៅបង្កើតនៅក្រុមហ៊ុនផ្ទាល់ខ្លួនបាទបង្កើតក្រុមហ៊ុនផ្ទាល់ខ្លួនគាត់មានសមត្ថភាពនៅក្នុងការបង្កើតក្រុមហ៊ុនផ្ទាល់ខ្លួនបានគឺផ្នែកបច្ចេកវិទ្យានេះតែម្ដងបាទដូចបងប្អូនបានដឹងថាគាត់សិក្សាឬក៏មានចំណាប់អារម្មណ៍ទៅលើផ្នែកកុំព្យូទ័រឬក៏កូដ program ហ្នឹងគឺតាំងពីអាយុ8ឆ្នាំអញ្ចឹងមកដល់ឆ្នាំ2000បាទ2005គាត់មានអាយុ19ឆ្នាំហើយអញ្ចឹងវាបត់ពិសោធន៍ជាច្រើនឆ្នាំហើយ10ឆ្នាំជាងហើយអញ្ចឹងអាចជួយឲ្យគាត់បានស្វែងយល់ពីបច្ចេកវិទ្យាក៏ដូចជាខាងផ្នែកសរសេរកូដ program ច្រើនបាទហើយនៅក្នុងឆ្នាំ2005គឺជាឆ្នាំមួយដែលគាត់បានបោះបង់ការសិក្សារបស់គាត់នៅសាកលវិទ្យាល័យហ្នឹងគាត់ទៅបានបង្កើតនៅក្រុមហ៊ុនមួយដែលមានឈ្មោះថា Loop បាទក្រុមហ៊ុន Loop នេះគឺជាក្រុមហ៊ុនដែលផ្ដល់ជាបណ្ដាញសង្គមដែលបង្ហាញពីសេវាកម្មបង្ហាញពីទីតាំងបាទគេនិយាយថា social media មួយដែរបាទប៉ុន្តែជា social media បង្ហាញពីទីតាំងបាទពីទីតាំងហើយបណ្ដាញសង្គម Loop នេះគឺទទួលបានប្រាក់វិនិយោគយ៉ាងច្រើនពីវិនិយោគករឬក៏អ្នកដែលវិនិយោគទៅលើក្រុមហ៊ុន Loop នេះបាទហើយកើនឡើងច្រើនតែម្ដងពីមួយឆ្នាំទៅមួយឆ្នាំធ្វើឲ្យក្រុមហ៊ុននេះមានការកើនឡើងអ្នកវិនិយោគកើនឡើងច្រើនរហូតដល់ឆ្នាំ2012បាទរហូតដល់ឆ្នាំ2012ហ្នឹងគឺគាត់បានលក់ក្រុមហ៊ុន Loop នេះទៅឲ្យក្រុមហ៊ុន Green Dot នៅក្នុងតម្លៃរហូតដល់43.4 លានបាទ$4 លានសហរដ្ឋអាមេរិកបើយើងនិយាយចូលដល់ឆ្នាំ2000ងាកក្រោយបន្តិចនៅ2012ដែលគាត់លក់ក្រុមហ៊ុន Loop ហ្នឹងឥឡូវនៅក្នុងឆ្នាំ2011គាត់ក៏បានជាដៃគូរបស់ក្រុមហ៊ុនមួយដែលមានឈ្មោះថា YC ឬក៏ Y Combinator ដោយសារតែគាត់មានដៃគូអញ្ចឹងហើយបានគាត់លក់ក្រុមហ៊ុន Loop របស់គាត់ចោលក្រុមហ៊ុន social media សេវាកម្មទីតាំងហ្នឹងអញ្ចឹងគាត់បានចាប់ដៃគូជាមួយនឹងក្រុមហ៊ុន YC នៅពេលដែលគាត់ចាប់ដៃគូហ្នឹងមុនបងជាដៃគូនឹងគ្នាទេតែក្រោយមកដល់ឆ្នាំ2014ដោយសារតែស្នាដៃរបស់គាត់ដោយសារតែគាត់មានភាពលេចធ្លោខ្លាយជាអ្នកដឹកនាំមួយដ៏ល្អរហូតទៅដល់លោក Paul Graham និង Jessica Livingston
បានផ្ដល់តំណែងឲ្យគាត់ខ្លាយទៅជា president បាទ president នៃក្រុមហ៊ុន YC តែម្ដងបាននៅក្នុងដំណើរនៃការដឹកនាំរបស់គាត់នៅលើក្រុមហ៊ុន YC នេះគឺបានខ្លាយទៅជាបញ្ឈមណ្ឌលមួយដ៏ធំហើយកាន់តែមានការវិនិយោគពីអ្នកវិនិយោគជាច្រើនទៅលើក្រុមហ៊ុននេះបាទជាពិសេសគាត់បានគ្រប់គ្រងទៅលើក្រុមហ៊ុន startup ជាច្រើននៅក្នុងនឹងផងដែររហូតដល់ឆ្នាំ2015បាទដល់ឆ្នាំ2015គឺជាឆ្នាំមួយដែលគាត់បានបង្កើតនៅក្រុមហ៊ុន OpenAI នេះតែម្ដងហើយការបង្កើតនៅក្រុមហ៊ុន OpenAI នេះមិនមែនគាត់បង្កើតតែម្នាក់ឯងទេគឺមានការចូលរួមជាក្រុមដែរដើម្បីបង្កើតនៅក្រុមហ៊ុន OpenAI នេះហើយក្រុមហ៊ុននេះគឺមានគោលបំណងនៅក្នុងការស្រាវជ្រាវក៏ដូចជាការអភិវឌ្ឍទៅលើបញ្ញាសិប្បនិម្មិត AI នេះតែម្ដងដើម្បីបម្រើផលប្រយោជន៍ទៅដល់សង្គមជាតិបាទសង្គមមនុស្សទូទៅទាំងពិភពលោកតែម្ដងមិនមែនតែសហរដ្ឋអាមេរិកទេបាទហើយនៅក្នុងឆ្នាំ2019គាត់ក៏បានតែងតាំងជានាយកប្រតិបត្តិឬក៏ CEO នៅលើក្រុមហ៊ុន OpenAI នេះតែម្ដងបាទដោយសារតែសមត្ថភាពការដឹកនាំរបស់គាត់មានភាពលេចធ្លោរហូតក្លាយទៅជាអ្នកដឹកនាំឬក៏ CEO នៅក្នុងក្រុមហ៊ុន OpenAI នេះបាទហើយចំពោះការដឹកនាំរបស់គាត់គឺយើងឃើញថាក្រោយពីក្រុមហ៊ុន AI ត្រូវបានគាត់ដឹកនាំហ្នឹងគឺមានភាពរីកចម្រើនលូតលាស់ពីមួយថ្ងៃទៅមួយថ្ងៃរហូតក្លាយទៅជាក្រុមហ៊ុនដ៏ល្បីឈ្មោះមកដល់សប្តាហ៍ថ្ងៃហ្នឹងអញ្ចឹងនៅក្នុងដើមឆ្នាំ2025គឺមានភាពល្បីល្បាញទៅលើក្រុមហ៊ុន OpenAI នេះអញ្ចឹងចំណាយពេលច្រើនដែរក្នុងការអភិវឌ្ឍក្រុមហ៊ុនឲ្យមានភាពលេចធ្លោទៅមកដល់ពេលយើងទេតែតាមពិតទៅគេល្បីតាំងពីនៅអាមេរិកប៉ុន្តែយើងត្រឹមតែល្បីដោយសារតែការបញ្ជ្រាបការយល់ដឹងគឺយើងទទួលបានក្រោយគេបាទហើយចំពោះការដឹកនាំរបស់គាត់ក៏បានធ្វើឲ្យមានភាពប្រកម្មប្រកបដែរនៅក្នុងឆ្នាំ2023ដោយសារតែអគ្គនាយកនៃក្រុមហ៊ុន OpenAI ហ្នឹងគឺមិនពេញចិត្តចំពោះគាត់ការដឹកនាំរបស់គាត់ប៉ុន្តែនៅពេលដែលមានការចង់រុះចេញតំណែងរបស់គាត់ជា CEO ហ្នឹងតំណែងរបស់លោកសាមហ្នឹងក៏មានអ្នកវិនិយោគក៏ដូចជាបុគ្គលិកឬក៏សមាជិកផ្សេងទៀតគឺបដិសេធគឺមិនចង់ឲ្យគាត់ឈប់ឬក៏មិនចង់ឲ្យគាត់លាលែងពីតំណែងជានាយកប្រតិបត្តិហ្នឹងទេគឺចង់ឲ្យគាត់នៅរក្សាតំណែងហ្នឹងដដែលអញ្ចឹងគាត់ក៏មិនបានឈប់ដែររយៈពេលតែ5ថ្ងៃទេបងប្អូនរយៈពេល5ថ្ងៃទេគាត់ឡើងជាតំណែងជា CEO វិញដោយសារអគ្គនាយកគាត់មិនដឹងថាគាត់មានបញ្ហាជាមួយនឹងសាមយ៉ាងណាទេដោយសារការដឹកនាំបែបម៉េចទៅដោយធ្វើឲ្យសាមហ្នឹងអគ្គនាយកក្រុមហ៊ុនកំពូលហ្នឹងគឺហាក់បីដូចជាមិនពេញចិត្តនៅក្នុងការដឹកនាំរបស់សាមនៅពេលនោះគេទម្លាក់សាមចោលប៉ុន្តែការទម្លាក់មិនបាន5ថ្ងៃផងត្រូវបានសាមឡើងជាតំណែង CEO ដដែលបាទអញ្ចឹងតកតងទៅនឹងប្រវត្តិគាត់នេះយើងឃើញថាមានការវិវត្តច្រើនហើយអ្វីដែលសំខាន់គាត់គឺជាបុគ្គលម្នាក់ដែលចូលចិត្ត program ឬក៏ការសរសេរកូដតាំងពីនៅក្មេងវ័យតាំងពីអាយុ8ឆ្នាំបងប្អូនគិតថានេះគឺជាសមត្ថភាពមួយឬក៏គេ talent របស់គាត់តាំងពីតូចមកហើយអញ្ចឹងវាជារឿងមួយដែលមនុស្សម្នាក់ដែលអភិវឌ្ឍទៅលើអ្វីមួយឬស្រឡាញ់អ្វីមួយនឹងអាចក្លាយទៅជាបុគ្គលដែលខ្លាំងលើផ្នែកហ្នឹងអញ្ចឹងគាត់ដកខាត់ជាច្រើនរហូតដល់គាត់ក្លាយទៅជាបុគ្គលម្នាក់ដែលមានភាពល្បីឈ្មោះនៅលើពិភពលោកបាទហើយទ្រព្យសម្បត្តិរបស់គាត់ក៏ក្រាស់ក្រែលដែរមកដល់ពេលសប្តាហ៍ថ្ងៃនេះគាត់ថាមិនមែនជាសេដ្ឋីលេខ1លេខ2ក៏ប៉ុន្តែក៏ជាលំដាប់មហាសេដ្ឋីដែរហើយយើងឃើញថាមហាសេដ្ឋីនៅលើពិភពលោកនេះភាគច្រើនកើតចេញពីបច្ចេកវិទ្យាគឺមានអាយុក្មេងៗទេ